តោះតោះបងប្អូនចង់ទៅមើលផ្កាថ្មដែរឬអត់ទេបាទយើងមកដឹងពីចំណុចពិសេសមួយចំនួនរបស់ផ្កាប៉ប្រះទឹកបាទផ្កាប៉ប្រះទឹកវាយ៉ាងមិនខ្លះបាទទី1គឺថាផ្កាថ្មប៉ប្រះទឹកដំបូងគេបងអស់ដែលបានកកើតឡើងនៅលើផែនដីតាំងពី240លានឆ្នាំមុនដោយពេលនោះមុនដាយណូស័រនៅមានជីវិតទៅទៀតទី2ផ្កាថ្មប្រប្រាស់ទឹកភាគច្រើននាពេលបច្ចុប្បន្ននេះមានអាយុចន្លោះពី 5,000 ទៅ 10,000 ឆ្នាំ3ផ្កាថ្មប្រប្រាស់ទឹកគ្រប់ត្រោប្រព័ន្ធអេកូដែលជាប្រភេទសត្វសមុទ្រប្រហែលជា 25% នៃសត្វសមុទ្រទាំងអស់បើទោះបីជាក្របដណ្ដប់តិចជាង 1% នៃបាតសមុទ្រក៏ដោយនោះទី4នៅពេលដែលមានការប្រែប្រួលសីតុណ្ហភាពឬក៏ពន្លឺឬក៏សារធាតុចិញ្ចឹមការថ្មបញ្ចេញនៅសារជាតិម្យ៉ាងដែលធ្វើឲ្យពួកវាប្រែជាពណ៌សបាទហើយនៅក្នុងពេលបច្ចុប្បន្នផ្កាប្រប្រាស់ទឹកកំពុងតែរងគ្រោះថ្នាក់និងប្រឈមមុខនឹងការគំរាមកំហែងជាច្រើនដែលបង្កគ្រោះថ្នាក់ដល់សុខភាពនិងការរស់រានមានជីវិតរបស់វាបើតាម UNICEF ការអភិរក្សកំពុងតែធ្វើការជាមួយនឹងដៃគូអភិរក្សរបស់យើងគឺអង្គការសត្វព្រៃនិងរុក្ខជាតិកម្ពុជាដើម្បីការពារពួកផ្កាថ្មទាំងអស់នេះបាទអញ្ចឹងយើងមើលហើយបាទយើងឃើញហើយថាមានផ្កាថ្មដែលប្រប្រាស់ទឹកបាទដែលពពេញទៅដោយជាពិសេសត្រីសមុទ្រផ្សេងៗទៀតឃើញថាអាចរស់នៅនឹងហើយអាចស៊ីនៅផ្កាថ្មបាទជាចំណីអាហាររស់នៅប្រចាំថ្ងៃហើយនៅតាមធម្មជាតិនៅក្នុងទឹកសមុទ្រនេះគឺថាពិតជាស្អាតមែនទែនបាទជាមួយនឹងសម្រស់ធម្មជាតិផ្កាថ្មប្រប្រាស់ទឹកធម្មជាតិពិតៗនៃដែនសមុទ្ររបស់យើងបាទ